កើតមករួមគ្នាក្នុងពេលតែមួយគាត់ឲ្យគ្រូទីទីថាអាចៅមួយណានាំខប់តំណាងដល់អញដល់អញ្ចឹងទៅគ្រូទីក៏ចូលទៅអាតួអង្គអាក្រក់ថានាំខប់តំណាងដល់គាត់ដល់អញ្ចឹងទៅគាត់ទុកទុកអាតួអង្គអាក្រក់ហ្នឹងនៅក្នុងវាំងហើយយកអាតួអង្គល្អទៅវបងចោលក្នុងព្រៃ ដល់ពេលអឺវាធំឡើងមួយថ្ងៃមួយថ្ងៃមួយឆ្នាំទៅមួយឆ្នាំអាយុដល់អាយុ18ឆ្នាំម្ដាយដែលទៅតាមកូននៅក្នុងព្រៃហ្នឹងអឺមិនបានប្រាប់កូនទេថាកូនឯងហ្នឹងរាជវង្សរបស់ស្ដេចដែរប៉ុន្តែត្រូវគេបបបងចោលក្នុងព្រៃដល់តែចឹងចេះទៅដល់ថ្ងៃមួយក៏អឺបិទបាំងវាមិនជាប់ក៏អាកូនកូននឹងដឹង អញ្ចឹងក៏អឺខោក្នុងវគ្គឡំក្នុងវគ្គនេះវាជួយពីការថាហេតុអីបានជាបបបងមួយចោលខ្ញុំមានកំហុសអីហើយអាចារ្យអាក្រក់មកកាន់តាបុកដល់មកកាន់តានេះទៅក៏ពីបាំងគ្នាទៅអឺដេញជាតាហ្នឹងពេលដែលពេលចាំងពេលចៅច្បាំងគ្នាអឺគាត់ចង់ចង់ជួយចៅដែលរស់នៅជាមួយគ្នាយូរហើយដល់អាយុ18ឆ្នាំហើយក៏គាត់ទៅជួយអាចៅអាក្រក់ហ្នឹងឯងអាចៅដែលរស់នៅជាមួយគ្នាក្នុងវាំងហ្នឹងបាទពីស្មាត់នេះគាត់ស្ដាប់លើតែព្រួញហ្នឹង តែបាញ់វា ប៉ុន្តែអាចៅល្អហ្នឹងមិនចង់បាញ់ជីតាទេប៉ុន្តែគ្រឹស្ណៈជាអវតាររបស់ព្រះវិស្ណុហ្នឹងប្រាប់ថានៅលើសមរភូមិគ្មានទីມືດមានតែសត្រូវបានឯងបាញ់គេគេនឹងបាញ់តែឯងបានឯងគិតជាម៉េចអាចៅអាក្រក់អាចៅជាបាញ់ចេញមកប៉ុន្តែសាច់ទៅព្រៀងគឺទៅក៏សាច់ទៅព្រៀងទៅត្រូវទៅត្រូវជីតារបស់ខ្លួនឯងឈ្មោះដល់ប៊ីស្មាក់ដល់ពីឲ្យយើងទៅមើលចាស់នេះពីនោះមកគឺតួអង្គអាក្រក់ហើយពីនេះទៅគឺតួអង្គល្អដល់ពីយើងនេះអាអាចារ្យល្អនេះឈ្មោះថាអារជូនអារជូននោះក៏ប៉ុន្តែអ្នកបាក់បោនោះជាអវតាររបស់ព្រះវិស្ណុអវតារទី8ឈ្មោះថាគ្រឹស្ណៈមានដៃ4 Whoever won got the lady. គាត់បានប្រាប់ដបូលមានទៅឲ្យចៅល្អថាលើកងរភូមិពីទីមិត្តមានតែសត្រូវបើអ្នកឯងបាញ់គេគេនឹងបាញ់អ្នកឯងតែអ្នកឯងគិតជាម៉េចអ្នកឯងនឹងស្លាប់ដល់ក៏ជាភ្នូផ្លែ3បាញ់ចេញទៅហ្នឹងបាញ់ចេញទៅតែផ្លែ3ទេប៉ុន្តែសាច់ទៅភ្លៀងយ៉ាងភ្នូភ្នូសិល យើងទៅបឹងទលេថាមានត្រីមានដើមរាំងដុះក្នុងទឹកអញ្ចឹងមានតែដើមរាំងទេដែលអាចមានសមត្ថភាពដុះក្នុងទឹកបានណាហើយទៅមានស្រីស្រីគេមើលថែពីក្មេងអញ្ចឹងទៅហើយពួកប្រុសប្រុសនេះគេផឹកសាពីងនេះមានស្រានៅក្នុងភពនៅក្នុងនេះដល់ពេលនេះគេផឹកសាពីងដល់ពេលគាត់ស្វឹងទៅគាត់រំលេងសប្បាយរបស់គាត់ទៅបាទអានេះតាំងពីសតវត្សទី12មកហើយហើយនេះគឺគេនិយាយពីប្រជាជនរបស់យើងលេងលបែងបញ្ជលមាន់បែងបញ្ជលមាន់ប៉ុន្តែគេពីដើមឡើយគេអត់មានលុយកដាស់ដូចយើងទេចាក់លុយកដាស់ដូចយើងទេគេប្រើលុយកាក់ ខ្សោខ្សោ នេះលុយលុយកាក់គេចាក់គ្នាទៅហើយគេយកមាន់នឹងបញ្ជលគ្នាទៅហើយអាខាងលើទូកខាងលើនោះជាបរិះពីរនាក់ដែលគេលេងអុកជាមួយគ្នាប៉ុន្តែខាងឆ្វេងដៃពេលយើងបោះបោះបង់ទៅនេះអង្គចោលច្រើនឆ្នាំដល់300ឆ្នាំចឹងហើយទឹកហូរទឹកភ្លៀងទឹកច្រោះច្រោះហូរមកហូរកាត់មកច្រោះច្រោះរហូតអញ្ចឹងទៅក៏អឺឲ្យឆ្វេងដៃយើងមើលឃើញទៅអត់ឃើញមានអឺបាច់ចម្លាក់ទេប៉ុន្តែមានមានមួយហើយខាងស្ដាំឯងឃើញច្បាស់លើដៃវងអុកណាលេងលេងអុកជាមួយគ្នាហ្នឹងគាត់ក៏អឺយកតាហ៊ានហ្នឹងចុះពីលើជួរភ្នំទៅច្បាំងដល់ពេលអញ្ចឹងទៅមុននឹងចុះពីលើជួរភ្នំអឺតាមក្បួនច្បាប់របស់យើងតែតែជឿលើហោរាគាត់ចូលកនេះ នេះឯស្ដេចសូរិយាមន្ទី2ដែលកសាងប្រាសាទហ្នឹងឯងហើយគាត់មុនចុះពីលើជួរភ្នំគាត់ទៅសួរព្រាមប្រហិតនេះឲ្យទុះទាយនៅពេលវេលាល្អឬមិនល្អយ៉ាងណាប្រាប់ទៅគាត់ដល់ពេលទូទាយទាយពេលវេលាល្អហើយដល់ពេលហើយគាត់ក៏ចុះពីលើជួរភ្នំទៅច្បាំង ហើយមន្ត្រីជាន់ខ្ពស់នេះអឺមេកបអីកំពុងស្ដាប់សវនាការគាត់នេះណាហើយខាងក្រោមវិញគេនិយាយពីប្រជាជនយើងអឺកំពុងតែអឺជួយស្បៀងអាហារទៅដល់កងទ័ពខាងនៅមុខនោះអញ្ចឹងស្អីស្អីគេកដៀតស្បៀងទៅនេះស្បៀងដើម្បីទៅជួយកងទ័ពនៅមុខហើយចំពោះស្រីនេះវិញដែលអង្គុយនៅលើរឹងហើយពួកប្រុសប្រុសហ្នឹងសែងសែងគាត់ទៅហ្នឹងគឺមិនមែនស្រីធម្មតាទេស្រីរបស់ស្ដេច អាម៉ូតសក់ហ្នឹងអាហ្នឹងតាមនេះដែរតាមឋានៈដែរទេដោយម៉ូតសក់របស់នាង គឺអឺពុទ្ធសក់មានតែអ្នកអប្សរាប៉ុន្តែអានេះស្រីស្ងំស្រីស្ងំគឺអង្គុយលើរឹងនេះហើយពួកប្រុសប្រុសហ្នឹងក៏សែងគាត់ទៅគឺយើងរាប់អឺពីនោះមកពីមុខមករហូតដល់នេះគឺមាន5ស្រីស្ងំ